nôm vía từ tới nhây nhăm nó khéo nữa ai giật dài anh tí cái lời đó của thân nè ai giật dài anh tí cái lời đó của thân nè Bình nha ơn Bình nha Bình nha Cọc làng bôn ơi nhắm bái chung khía thiết đánh kênh dù mà la kênh mừng ngắn xìm bông pro krom kìm ôh niêng pro lành bắn niêng rung khát Ê! Hãy chơi nó! Mà theo chừng à phải nha hãy nó kìm anh khoáng á nè hãy mình sắp anh mà thử căn bởi anh chẳng tê vô lót bốn đừng thao ngoái hãy nó bốn đi hãy khơi bốn thuê khoáng và ta bốn ở trong ngoài thuê làm đắp năm bốn á vô lót ngoài khối bốn khơi một trẻ bánh mốt á chẳng mê nè anh chẳng mang người thay sắp chứa vì chưa một ngày bị cô មើលមើលមើលថ្មីណានកំណត់ជាមួយជួយឌីខេមបូឌាតែស្នាមមានតកាវីដេអូជាច្រើនប្រភេទនៅលើអេក្រង់ទូរស័ព្ទដៃរបស់លោកអ្នកចាំមួយទៀតទាញយកកម្មវិធីក្នុង Google Play Store ឥឡូវនេះថៃមានរឿងអីចូលរួមហើយបាញ់នឹងមិញនឹងបងវាយបងចង់ឲ្យល្អតាមិនឡែកបងណាចង់ឲ្យបងអក្រក់ទេបងប្រាប់អញ្ចឹងបងចង់ឲ្យយកកំប្រូតាមពួកបងពួកបងវាមិនល្អទៅហើយអញ្ចឹងល្អតាមមិនល្អតាមពួកបងទៅអីមើលសភើធ្វើមេរៀនឲ្យត្រូវអត់បាទនេះបងឲ្យទៅសាប់លេងហើយបើសិនលេងទៅសាប់ចង់បានផលយ៉ាងល្អហ៎ហើយត្រូវប្រើកម្មវិធី True ID ហ្នឹង True ID ហ្នឹងថាហ្នឹងខ្ញុំឯងមើលល្អល្អហ្នឹងល្អមើលនឹងហ្នឹងហើយហ្នឹងហើយ True ID ហ្នឹងមិនធ្វើតែមានរឿងមើលឯងមានទាំងបាល់ទាត់មានទាំងខ្សែភាពយន្តធំខ្សែភាពយន្តមកស្រុកនេះទៅស្តង់ដារហើយ vlog ប្រាំងអីគឺវីដេអូគុណភាពទាំងអស់មានក្នុងទាំងអស់វីដេអូល្អៗមើលច្រើនណាហ្នឹងអាចមើលបាននេះមើលកម្មវិធីហ្នឹងហើយមាន live បាល់ទាត់ភ្លាមៗទៀតហើយលីកកំពូលហ្នឹងបងរឿងបាល់ទាត់ហ្នឹងបងស្រឹកដឹងតែបើសិនហាយគ្មានជួយចុចមើលហើយមើលតាមកម្មវិធី True ID ហ្នឹងល្អណាកម្មវិធី True ID Cambodia ដល់តាម Play Store អូលុយហ្មងអេមកគេមើលមើលសិតតែរឿងល្អល្អមើលហ្មងណាតោះចាំមើលនឹងឡាំនេះបងឥឡូវទៅក្រៅហ្មងមិនស្អាតអើទៅក្រៅទីញ៉ាំបងមិនដែរបាទតោះមកទស្សនាក្រុមវីដេអូ highlight ពីការប្រកួតបាល់ទាត់ EPL ក្រុមពេលវេលាក្រុមទីកន្លែងជាមួយ True ID Cambodia តែមួយគត់តោះនំមកដល់ណាទីឡើយនំវាទៅទិញអីញ៉ាំនៅក្រៅហ្នឹងហើយប្រយ័ត្នប្រយែងតិចឥឡូវគួរថ្នាក់ណាអើយអីខ្ញុំធំទៅខ្ញុំមិនកូនក្មេងណាអើមកទុកចិត្តលើហើយមើលវាស្រួលបួរខ្ញុំវាយតែស្រួលផងតោះអីចាំបងក្នុងឡានហ្នឹងណាទុំបីមានរឿងដែរកុំបាច់ជិះឡានហ្នឹងណាបាទចាំបងហ្នឹងឲ្យបងទិញមេស៊ីបាទស្ងៀមហើយអត់ទេមកត្រោតហ្នឹងឯងបងអញទៅបាញ់បាយក្បាលវាថ្មងតែបងមេគាត់ឲ្យយើងបាញ់ប្រវាក់ជើងវាអើតោះជីទៅបណ្ដាទៅទៅមកចឹងអាអូប៉ា
ơi nước tôi đồ chứ anh mày. Bắn nén rung khai